ថ្ងៃវាស់ល្ងាចស៊ីតាំងពីទឹកកកឡើងហើយមកចង់មានចិត្តប្រតិបត្តិលើប្អូនខ្ញុំមែនអត់មើលរូបរាងខ្លួនឯងទេម៉េចគីងគក់ចង់ផឹកថ្នាំស្រែងទេ បូរ៉ា អីគេ កូនអ៊ីលក់ចាប់ព្រួយទៅ សង្ស័យអត់ដល់ ហ្នឹងហើយសង្សារមករង ហើយមិនមកអីមួយណាទៀតអាម៉ារីអាម៉ង ចា អាមឃើរអត់ឲ្យតែម៉ងបាយបាត់មានរហូតចេះអាហ្នឹងទៅណា មែនតែបងបូរ៉ឥឡូវដែរញ៉ាំបាយមួយយើងសោះប៉ុន្តែខ្ញុំអាសាឃើញគាត់នៅផ្ទះល្វីអាជីវកម្ម B នោះនៅផ្ទះអ៊ីលក់ចាប់ព្រួយហ្នឹងរាល់ថ្ងៃហ្មង ចំ បងមែនតាខ្ញុំឃើញគាត់នៅតាផ្ទះអ៊ីចាប់ព្រួយហ្នឹងទេខ្ញុំសង្ស័យហ្មងគាត់ស្រឡាញ់កូនគេនឹងហ្នឹង មែន ហ្នឹងឯង ទីអានេះធ្វើការសំណងទៅស្រឡាញ់ហងអត់ចេះមើលខ្លួនប្រានេះអាណាយកវាអាណាស្រឡាញ់វាអូវាមកហើយណា នៅជុំគ្នាល្អម៉េច ទៅម៉ងបាយថ្ងៃឲ្យតាណាឥឡូវអញធ្វើស្ងោស្ងោទៅបងពីណា មានមកពីណាមកពីរកក្តីសុខតខ្លួនហ្នឹងឯង អូយបងសិតស្វែងរកក្តីសុខតខ្លួនតិចមិនសុខទៅជាទុកចងកវិញ អូគឺអាចទេមុននឹងធ្វើអីបងវិភាគគ្រប់ជ្រុងជ្រោយថាមានហានិភ័យអីខ្លះ ណែណែអាម៉ាហើយធ្វើសំណងទៅវិភាគទៀត មិនឲ្យវិភាគយ៉ាងម៉េចរស់នៅសង្គមត្រូវចេះវិភាគព្រឹត្តិការណ៍អញ្ចឹងហើយ តែឆ្ងល់ជាមួយរយៈហ្នឹងពេលម៉ោងបាយម៉ោងសម្រាប់ហើយទៅចាស់មីអូនសពបៀងទៅអីស្រឡាញ់គេមែន ឯងដឹងហើយចាំបាច់សួរធ្វើអីទៀតនាងក៏ស្អាតយើងក៏ស្អាតអញ្ចឹងស្រឡាញ់គ្នាគឺគ្មានអីខុសទេវាដូចជាគូព្រេងដែលទេវតាផ្សំគុំអញ្ចឹង ម៉ារីទេវតាសំគុំឯងមើលផងយើងជាកម្មករសំណងគេដូចជាហងសួរអញ្ចឹងពាក្យចាស់លោកថាដៃខ្លីកុំសបាអបភ្នំអាម៉ា ណែពួកម៉ាពាក្យចាស់មិនប្រកាសថាត្រូវទាំងអស់ទេទទួលស្គាល់គ្នាដៃខ្លីពិតមែនប៉ុន្តែខួរក្បាលរបស់គ្នាមិនខ្លីដូចជាដៃទេមានទស្សនវិស័យវែងឆ្ងាយណាស់ហើយមានចក្ខុវិស័យទៀត បោហាបោហាបានបោះហើយមកទៅញ៉ែកូនទីចាប់រួយនឹងបានតែមិនគិតថាមែនទេណា ណែពួកម៉ាមានតែគ្នាហើយនឹងនាងទេមិនដឹងចិត្តគ្នាហើយពួកឯងឈប់សោយចំអកយើងទៀតមិនបាច់ឌឺដងសោយចំអកទេប្រឹងប្រែងធ្វើការទៅសន្សំលុយសន្សំកាក់ដើម្បីត្រៀមចងដៃការយើង ការវាការមើលគេការមើលអូនលូកចាប់រួយនឹងមែន មានណាទៀតបានហើយយើងទីមីមកកំប៉ុងសិន ដល់ដល់ដល់ពេលមានលុយទៅមីអូនហ្នឹងអត់លុយស៊ីមីកំប៉ុងអីអានេះចំមែនហ្មង បងបងខ្ញុំគិតថាគាត់បើយកអ្នកសំណងគ្នាឯងល្អណាស់បងណា បើไปយកវាចេះសំ មែនហ្នឹង មានអីទេបង ប៉ុណ្ណឹងហ្នឹងមិនដឹងទៀត ដឹងអីគេ ចុះទិញអីឲ្យញ៉ាំបាយអីព្រឹកឡើងអីរាល់ថ្ងៃហ្នឹងឲ្យញ៉ាំរាល់ព្រឹកហ្នឹងអត់ដឹងទេនៅមិនដឹងទេចាស់ ចេះតែតិចអីបងញ៉ាំហ៎ ចុះជាងសំណងផ្សេងផ្សេងមកកណ្ដោហ្នឹងខ្ញុំមានទិញឲ្យណាទិញឲ្យតែបងឯងប៉ុណ្ណឹងហើយនៅតែមិនយល់ទៀត អីអានេះចេះតែមានណានឹងគិតអីបងទៅទៅបងណា យល់ណានេះ មើលគាត់ ហើយថាយថាស្រឡាញ់គេម្នាក់ឯងវាមិនស្រួលទេខ្ញុំធ្លាប់ឆ្លងកាត់អស់ហើយ អត់ទៅបងស្រី ចាអូន ខ្ញុំកំងកាហ្វេទៅដោះគោតកកមួយកែវ អូណែអង្គុយសិនអូនខ្ញុំមកដាក់ឲ្យ បាទបាទបង គិតទៅមែនអត់ធ្វើការធ្វើងារអីទេកូននេះផឹកកែវវាស់និយាយអូនសល់តែទឹកកកអីយកអីញ៉ាំថែមហ៎ អូគ្រប់ថៅកែរបស់ខ្ញុំហើយបង អូតាំងព្រឹកដល់ស្មានហ្នឹងមួយកែវហ្នឹងឯង បាទបង អត់យកអីថែមទេចឹងហ៎ អឺដោយសារតែឥឡូវខ្ញុំមិនសូវហូបបាយប្រហែលទេហើយចូលចិត្តតែផឹកកាហ្វេច្រើនជាងហូបចំណីអាហារអឺ ចា អត់ទៅបងចន្ទថានៅផ្ទះទេ អូនខ្ញុំហ៎ បាទ សួរហៅចន្ទថាធ្វើអី អឺ កុំប្រាប់ណាមកផឹកមួយកែវមួយថ្ងៃវាស់ល្ងាចស៊ីតាំងពីទឹកកកឡើងហើយមកចង់មានចិត្តប្រតិបត្តិលើប្អូនខ្ញុំមែនប្អូនខ្ញុំគឺជាស្រីស្អាតណាហើយមិនអត់មើលរូបរាងខ្លួនឯងទេមិនគីងគក់ចង់ផឹកថ្នាំស្រែងទេ ខុសហើយបងគីងគក់ចង់ស៊ីសាច់កងានសួរ អើចង់ស៊ីសាច់កងានហ៎យីធ្វើការស៊ីថ្ងៃទៅអីគិតថាមិនចាំប្អូនខ្ញុំរស់ណែប្អូនខ្ញុំស្លាប់ដាប់ស្រុកគេក្រៅប្រទេសហ៎មិនទាន់និយាយអីមួយម៉ាត់ផងយីក៏អត់ប្រមាណខ្លួនហ្នឹងអញថាហើយគ្មានមកអង្គុយណាមកផឹកមួយថ្ងៃវាស់ល្ងាចចឹងគ្មានអីសិតតែមានមូលហេតុហើយយីអត់មានមើលសម្បុរខ្លួនឯងណែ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 គ្មានចាំប្អូនខ្ញុំរស់ហើយខ្ញុំនិយាយមែនកុំមករបៀបថាចង់ប្រត់គាត់ប្អូនខ្ញុំគឺជាស្រីស្អាតទៅរកនេះសេរីសេរីគ្នាគ្នាឯងចេះទៅកុំមកចង់អីលវីលវល់អីមួយប្អូនខ្ញុំហ៎ បាទបងអញ្ចឹងបងថ្លៃស្រីខ្ញុំជម្រាបលាសិនហើយ អីឯងបដៅវាមួយថ្ងៃហើយហើយនៅហៅឯងបងថ្លៃទៀតគិតទៅអានេះនិយាយអត់ចេះឈឺមែនណា ហើយមករយៈនេះលក់អត់សូវដាច់សោះស្ងាត់ បានអីលក់ដាច់បើអ្នកលក់សម្ដីអញ្ចឹងអញ្ចឹងអីនេះខែងភ្ញៀវជាស្ដាច់ហីមិនមិនជេរភ្ញៀវអញ្ចឹងលន់ដល់ក្រោយអាមិញហ៎តែឯងចេះណាគេ ថាមិនចង់ជេរទេនោះអាមួយនោះឃើញទេអាមួយនោះពងដើរទៅនោះនោះនោះអាហ្នឹងអាមួយនោះវាមកអង្គុយផឹកកាហ្វេមួយកែវស៊ីតាំងពីទឹកកកឡើងសួរថាស៊ីអីថែមទៀតអត់វាអត់ទេសួររកតែប្អូនឯងនេះ ម៉េចអូនឯងស្គាល់វាមែនចាអឺ កុំប្រាប់កុំឲ្យបងដឹងអត់មានទេអត់មានតាក់តងទេណា អត់ទេអត់ដែរស្គាល់ផងងាប់ម៉ោង11:45ឯតានិយាយគ្នាថាម៉ោង11:44មកដល់ឥឡូវម៉ោង11:45អីមកចេះបែបនេះ ចន្ទថា អូមកដល់ឡា នេះចាំបងយូរហើយអី លាត់2នាទីអីហ្នឹងអត់គ្រប់ពេលវេលាសោះធ្វើការធំមិនបានអញ្ចឹង 2នាទីហ្នឹងចាប់កំហុសធ្វើអីចាំ10នាទីឡើងចាំចាប់កំហុសយ៉ាងម៉េចហើយសប្បាយចិត្តទេបងទិញរបស់ដែលអូនចូលចិត្តយកមក នេះទៅដល់ស្មានតអូនមកកសិតត Oh no ក្រែងអូនចូលចិត្តលីអីតែបងសរសើរអូនខ្លាំងណាស់ ចាអី គឺសរសើរសុខភាពរបស់អូន មិនទៅ ញ៉ាំលៀសស្ទើរតែមួយខែពេញមួយខែអត់មានឡើងមុនមួយគ្រាប់សោះ មិនថាអត់ ឯណាបងដូចជាមើលមិនឃើញសោះ មើលមើលនេះ អូឃើញហើយចេះយកអីមកបាំងទៀត និយាយចឹងផឹកមិញអូនសុំទោសជំនួសបងស្រីអូនផងណាគាត់តាក់បាយឯងខ្លាំងខ្លាំងដែរហ្នឹងបើមិនស្ពឹកមុខទៅចម្លែក មិនបញ្ហាសម្រាប់បងទេកូនប្រុសបើមិនចេះអត់ធ្មត់តើធ្វើកិច្ចការធំមិននឹងបានបងស្រីរបស់អូនគាត់និយាយត្រូវហើយបងពិតជាអ្នកធ្វើសំណងមែនតែបងនឹងធ្វើឲ្យពាក្យសម្ដីរបស់គាត់ដែលនិយាយទាំងប្រមាណហ្នឹងណាវាមិនខ្លាចទៅជាការពិត មិនខ្លាចទៅជាការពិតបែនផងដូរមុខរបរមែន អត់ទេថ្ងៃនេះបងកូនជាងសំណងតែ10ឆ្នាំក្រោយបងមិនប្រកាសនៅធ្វើអញ្ចឹងទៀតទេ មិនធ្វើអញ្ចឹងអញ្ចឹងធ្វើអីវិញ បងខ្លាចទៅជាអ្នកដឹកនាំសំណង សំណងដដែលហ្នឹង តែមេការសំណង នៅតែសំណងដដែល តែលុយច្រើនជាងមុនតើសន្យាជាមួយបងបាន សន្យាអី គឺអូនត្រូវតែរងចាំបងត្រូវតែស្មោះត្រង់ជាមួយបងកុំមានអ្នកថ្មីត្រូវតែទុកពេលឲ្យបងរកលុយចូលស្ដីដណ្ដឹងអូន ប៉ុណ្្នឹងឯង នឹងហើយគាត់តែចង់ឲ្យអូនសន្យាជាមួយបង ថ្ងៃហ្នឹងមែន ថ្ងៃហ្នឹងដើម្បីទំនុកចិត្ត អូនសុំសន្យាថាថ្ងៃនេះអូននឹងស្មោះតែបងហើយនឹងរងចាំបងចូលស្ដីដណ្ដឹងអូនសន្យាថ្ងៃហ្នឹង បងរំភើបហើយប៉ុន្តែបងមានកម្លាំងចិត្តទៅធ្វើសំណងដើម្បីយកលុយដណ្ដឹងអូនញ៉ាំលាអស់ណាបងនឹងទៅធ្វើការ1គុណនឹង3 ម៉ែខ្ញុំប្រាប់អី បរ៉ា អីអីគេ កូនអ៊ីលក់ចាប់រួយទៅនោះ ណែ នោះកុយនោះ អឺមែនតាខ្ញុំសង្សាររោ ហ្នឹងហើយសង្សារបងរោ ហើយមិនមកអីមួយណាទៀតមួយជួយមានទៀតមួយហ្នឹង គេអ្នកមានណា អត់ថាមែនមែនតែថាគេលង្ខងយើងជើងសំណងទៅស្រឡាញ់គេឥឡូវគេបោកបោកមែនទៅប្រាប់វាតោះហើយនេះម៉ាក់នេះហែង ទិញបានណា ទិញបានហើយហែងគិតថាខ្សែសំខ្សែសំហ្នឹង មិនសម្លាញ់ មានអីមានរឿងខ្លះខ្ញុំចង់ប្រាប់ឯងហ្នឹង មានរឿងអីតលាក់បាំងគ្នាទៅអីប្រាប់មក មានម៉េចអញវាមិនចង់និយាយរឿងខ្លះអញឃើញ អើយនិយាយមកមិត្តភក្តិគ្នាទៅកបោក្បាច់អីច្រើនម៉េះ Oh no មែនអត់ឯងខឹង មានអីត្រូវខឹងនិយាយនិយាយមកនិយាយមក អើស្នេហាឯងអូនអ៊ីលុចាប់ប្រងអញឃើញមានឡានទំនើបមួយយ៉អាមួយមួយយ៉គេឡើងដាក់មាន និយាយលេងនេះ ជាការប៉ັດមែនណាបងគេជិះឡានឡើងទំនើបក្អៅគេឡើងលយហើយឡើងសង្ហាគេឡើងមានមិនដូចយើងកំពុងរៀបអត់ហ្នឹងណាឥឡូវបែរជឿទៅមើល ដឹងហើយពីរនេះឯងណាអបសក់ពេកសងកំណត់គ្នាមកប្រាំងខ្ញុំ អញទៅប្រាំងអញទៅអីអាមនុស្សមិត្តភក្តិគ្នាតាំងដល់ទូតាំងដល់ស្រុកមួយគ្នាមកប្រែកឲ្យរឿងប៉ុណ្ណឹងអញជឿទៅមើលខ្លួនឯងទៅ ទៅមើលទៅគេកំពុងនៅក្នុងឡានមួយគ្នា នៅក្នុងឡាននោះ អឺ អត់កុហកទេណា អញខកអីបើមកពីលៀសឃើញហ្នឹងហីនិយាយមែនតែខកអញទេ ជាការពិត ការពិត គុំតអញចាំចេញពីបងក្នុងស្ថានភាពបែបនេះបងត្រូវមានតួនាទីមើលថែអូគុំតប្រាប់ពីថាបែកពេលបងធ្លាក់ដោយសុំបងអងវស្គមសុំជ័យត្រឹមខ្លួនចិត្តអូនឲ្យគេជុំត្រឹមមួយគូ ថាពិតជាចន្ទថាមែនចន្ទថាអូនធ្វើស្អីគេហ្នឹង ថតរូបលេង ឲ្យគេជានរណា សង្សារខ្ញុំ ចុះបងបងជានរណាក្រែងបងជាសង្សារអូនណា សង្សារពីអង្ការមិនដែលបាននិយាយថាសង្សារផង អូនភ្លេចហើយហ៎មាត់ព្រែកអូនបានសច្ចាជាមួយបងសន្យាជាមួយបងថាម៉េចខ្លះ សន្យាថ្ងៃនោះវាជាការសន្យាស្លាញ់ស្មោះថ្ងៃនោះតែសម្រាប់ថ្ងៃនេះខ្ញុំមានសង្សារខ្ញុំហីគេមានអីគ្រប់យ៉ាងគេមានលុយគេមានឡានគេមានអីដែលខ្ញុំត្រូវការហើយគេមានចិត្តស្មោះទៀតសំខាន់មើលមើលខ្ញុំនៅមួយយើងមានអីឥឡូវខ្ញុំពាក់សិបពេជ្រយើងមានលុយទេខ្ញុំអត់ ឯណាពាក្យស្មោះដែលអូនធ្លាប់និយាយនោះ ពាក្យស្មោះសៀតបានទេ តែអូនស៊ីលីហារបស់បង មកឲ្យពេលហ្នឹងមួយថ្ងៃមានតែលេហាខ្ញុំស៊ីលេហាឥឡូវនេះខ្ញុំមានម្ហូបឆ្ងាញ់ឆ្ងាញ់មានម្ហូបអឺរ៉ុបមានអូម៉ាកាសេណាទៅស៊ីលេហាទៀតហ៎ 操你妈！我也搞个你，我什么叫黑手？ គាត់អ្នកធ្វើសំណងនៅចិត្តផ្ទះអូន អូបងបងអ្នកធ្វើសំណងឯង ហ្នឹងហើយ ខ្ញុំអ្នកសំណងស៊ីបាយច្រកថងផឹកទឹកទយោខំតាមស្នេហ៍គេតែគេមិនអសូរញើសឈាមស្រក់ហូរប្រែជាគ្មានន័យខំតាមស្នេហ៍គេយូរឆ្នាំយូរខែ382ថ្ងៃបានប្រាក់តិចតួចលួចទិញចំណីលៃលកជូនស្រីមិនដែលខកខានតែអូនរឹសចាអូនចិត្តសាវ៉ាយកគេមានឡានដើរចេញពីបងអូនប្រែប្រួលប្រានចិត្តអូនសាមានគ្មានត្រាប្រណី 逼崽子，你真没见过黑社会哈！操你妈的！ បុរីអាមរីសូមស្វាគមន៍នាងខ្ញុំម៉ូនីកាសូមជម្រាបសួរបច្ចុប្បន្ននេះតំបន់អភិវឌ្ឍបៃជ្រោយចង្វាកាន់តែមានភាពអ៊ូអរនិងបន្តការអភិវឌ្ឍទៅលើគ្រប់វិស័យហើយបុរីអាមរីក៏បានចូលរួមចំណែកក្នុងការអភិវឌ្ឍលំនៅឋានសំណង់ប្រណិតស្របទៅតាមតម្រូវការរបស់អតិថិជនផងដែរបុរីមានផ្ទះសង់ហើយស្រាប់ទិញភ្លាមចូលនៅភ្លាមជាមួយនឹងលក្ខខណ្ឌបង់ប្រាក់ងាយស្រួល វិឡា Queen ផ្ទះធំបងតិចមិនចាំយូរបងចាប់ពី888ដុល្លារឡើងទៅ Grand Villa វិឡាថ្មីរបស់លោកអ្នកបងចាប់ពី999ដុល្លារឡើងទៅ ថ្មីប្លែកតបតាមតម្រូវការមានត្រឹមតែ666ដុល្លារក្នុងមួយខែអាចទិញវីឡានៅបាននោះគឺវីឡា Queen Neo ផ្ទះធំតម្លៃធូរមិនចាំយូរឆាប់ចូលនៅបងបងចាប់អារម្មណ៍ប្រភេទមកផ្ទះមួយណាអាចតាក់ទងមកម៉ូនីកាបានណាសូមអរគុណសូមជម្រាបលា។